ហើយនៅក្នុងការប្រឡងលើកនេះគឺក្រសួងអនុវត្តទៅតាមស្តង់ដាប្រតិបត្តិការរបស់ក្រសួងនៅក្នុងការគ្រប់គ្រងជំងឺ Covid គឺមានន័យថាយើងនឹងមិនមានការធ្វើតេស្តមួយថ្ងៃមុនទេប៉ុន្តែអភិវនាលសូមឲ្យបេក្ខជនទាំងអស់ត្រួតពិនិត្យមើលសុខភាពរបស់ខ្លួនឯងប្រសិនបើមានអាការៈមិនស្រួលបាទក្តៅខ្លួនឈឺក្បាលក្អកដែលអាចជាលក្ខណៈនៃជំងឺ Covid បាទសូមធ្វើតេស្តជាមុនដោយខ្លួនឯងហើយជូនដំណឹងដល់ប្រធានមណ្ឌលប្រឡងគឺយើងនឹងរៀបចំជាបន្ទប់ពិសេសមួយសម្រាប់បេក្ខជនដើម្បីឲ្យបេក្ខជនអាចចូលរួមប្រឡងបានដោយមិនបង្កើតជាហានិភ័យដល់បេក្ខជនផ្សេងទៀតយ៉ាងវិញទៀតបេក្ខជនត្រូវពាក់ម៉ាស់ជាប្រចាំដើម្បីបន្តការពារសុវត្ថិភាពបាទលោកគ្រូអ្នកគ្រូដែលជាគណៈកម្មការមេប្រយោគនិងគណៈកម្មការផ្សេងៗទៀតក៏ត្រូវតែពាក់ម៉ាស់ជាប្រចាំនិងបន្តអនុវត្តនៅវិធានការការពារជំងឺ Covid-19 នេះដើម្បីកុំឲ្យរីករាលដាលនៅពេលប្រឡងបាទហើយសូមបាទជូនពរសូមឲ្យភិក្ខុពាក់ព័ន្ធទាំងអស់បាទទាំងបេក្ខជនដែលចូលរួមការប្រឡងគណៈមេប្រយោគក៏ដូចជាភិក្ខុពាក់ព័ន្ធសហការទាំងអស់បាទមានសុខភាពល្អនឹងទទួលបានជោគជ័យនៅក្នុងការដំណើរការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិសម័យប្រឡងថ្ងៃទី5ខែធ្នូឆ្នាំ2022ខាងមុខនេះបាទសូមអរគុណ